បាទថ្ងៃនេះនឹងរៀនថ្នាក់និទស្សន៍ប្រចាំកម្រងមុនចេញទៅផ្ទះចែកនំប៉័ងកូនៗម្នាក់មួយនេះជាសកម្មភាពនៃការបង្រៀនថ្នាក់និទស្សន៍មុននឹងចូលក្នុងថ្នាក់កូនសិស្សទាំងអស់ថ្នាក់ទី2បានតម្រង់ជួរសំខាន់គឺកម្ពស់ស្មើស្មើគ្នារាល់បងប្អូនអឺល្មមស្មើស្មើគ្នាពិតជាស្រស់ស្អាតមែនទែនទាំងសិស្សប្រុសនិងសិស្សស្រីពេលចូលមកដល់ក្នុងថ្នាក់លោកគ្រូបានធ្វើការសំណេះសំណាលជាមួយនឹងកូនសិស្សសិស្សនេះសិស្សថ្នាក់ទី2បងប្អូននឹងនាំកូនសិស្សនេះកំសាន្តនេះឲ្យមានភាពរីករាយមុននឹងដំណើរការបង្រៀនបាទអ្នកគ្រូក៏បានដឹកនាំសកម្មភាពបង្រៀនមេរៀនថ្ងៃនេះដែរគឺសំណេរការបំពេញចន្លោះនេះដែលឲ្យកូនសិស្សម្ដងម្នាក់ម្ដងម្នាក់ឡើងទៅប្រើបានពាក្យដើម្បីបំពេញចន្លោះបានពាក្យក្នុងថ្ងៃនេះដែរគឺនិយាយអំពីបានពាក្យដែលជាកម្មសិទ្ធិដូចជារបស់ឯងរបស់យើងរបស់អ្នកអីចឹងទៅរបស់ខ្ញុំអីចឹងទៅអញ្ចឹងយកទៅបំពេញនៅក្នុងល្បះហ្នឹងឲ្យបានត្រឹមត្រូវហើយមានន័យត្រឹមត្រូវគ្រប់គ្រាន់អញ្ចឹងកូនសិស្សចាប់ដើមឡើងបំពេញម្ដងម្នាក់ម្ដងម្នាក់ក្រោយពីការបំពេញគឺអ្នកគ្រូបានណែនាំកូនសិស្សឲ្យអានល្បះដែលខ្លួនបានបំពេញហ្នឹងតើស្ដាប់ទៅមានន័យត្រឹមត្រូវដែរឬទេបាទក្រោយពីការធ្វើរួចអ្នកគ្រូបាននេះលើកទឹកចិត្តដល់សិស្សទាំងអស់គ្នាដោយផ្ទះដៃអបអរសាទរដល់ក្មេងៗដើម្បីឲ្យក្មេងៗកាលណាមានការអបអរសាទរធ្វើឲ្យមានភាពសប្បាយរីករាយមានមោទនភាពអញ្ចឹងគឺពួកគេសប្បាយនឹងការឡើងទៅបំពេញអ្នកគ្រូបានបញ្យល់បន្ថែមទៅលើមេរៀននេះថាតើយើងត្រូវធ្វើយ៉ាងម៉េចដាក់ពាក្យយ៉ាងម៉េចដើម្បីឲ្យត្រូវទៅនឹងល្បះក្នុងមេរៀនសំណេរបំពេញល្បះនេះសំខាន់គឺកូនសិស្សមុននឹងចូលដល់សំណេរបំពេញល្បះគឺកូនសិស្សបានរៀនមេរៀនតែតាក់ទងនៅខាងមុខរួចហើយអញ្ចឹងវាមានភាពងាយស្រួលដូចយើងរំលឹកឡើងវិញយកមកបំពេញអញ្ចឹងគ្រប់មេរៀនបំពេញល្បះគឺបែបហ្នឹងគឺសិស្សទាំងអស់បានឆ្លងកាត់ការរៀនពីមុនមេរៀនហ្នឹងរួចហើយយើងចាប់ផ្ដើមយកមករំលឹកឡើងវិញដើម្បីយកពាក្យមកបំពេញឲ្យត្រូវទៅតាមល្បះបាទក្នុងនោះដែរការសិក្សារៀនសូត្រសំខាន់ណាស់ការលើកទឹកចិត្តដល់កុមារចូលចិត្តការលេងកម្សាន្តផងរៀនផងអញ្ចឹងបើសិនជាយើងរៀនមេរៀនយើងអត់មានការលើកទឹកចិត្តអត់មានការលេងកម្សាន្តនិងភាពស្និទ្ធស្នាលរវាងគ្រូនិងសិស្សទេការដឹកនាំសកម្មភាពបង្រៀនរបស់យើងក៏មិនសូវបានរលូនទៅដែរគឺអាស្រ័យលើភាពស្និទ្ធស្នាលរវាងគ្រូនិងសិស្សបាទនៅចុងបញ្ចប់អ្នកគ្រូបានចែកនំប៉័ងម្នាក់មួយដល់កូនសិស្សទាំងអស់រួចហើយក៏បញ្ចប់សូមអរគុណ។